ប្រទេសសេណេកាជនជាទីមេត្រីសង្ហបូរីបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន6648ករណីនិងអ្នកជំងឺចំនួន3អ្នកទៀតស្លាប់នៅក្នុងរយៈពេលថ្ងៃប្រហែលនេះដែលក្រោយបងបញ្ចុះទួលលេខថ្មីខាងលើនេះបានធ្វើឲ្យចំនួនអ្នកឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសសង្ហបូរីកាន់ដាល់1,742,874អ្នកនិងអ្នកស្លាប់ចំនួន1,531អ្នក សង្គមបូរីបានរាយការណ៍ពីករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន6648អ្នកនិងស្លាប់ចំនួន3អ្នកទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសាធារណការប៉ដាមីនចិនស៊ីនហួរនៅថ្ងៃទី4ខែសីហាឆ្នាំ2022នៅក្នុងចំណោមករណីឆ្លងថ្មីៗខាងលើនេះមានករណីនាំចូលចំនួន256ករណីក្រៅពីនោះគឺជាករណីឆ្លងនៅក្នុងសហគមន៍ទាំងអស់បើបញ្ចូលទូលេខថ្មីខាងលើ នាំឲ្យចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសង្ហបូរីសរុបបានកើនឡើងដោយចំនួន1,742,874ករណីដែលនៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន1,531នាក់